កាលពីខាងដើមព្រះបរមពុរស័ក្តិកើតជាសត្វក្ងោកបរមពុរស័ក្តិមានពណ៌សម្បល់ដូចជាពណ៌មាសនៅក្នុងព្រៃណាតនិកៈហិរញ្ញៈកន្លែងភ្នំនឹងឯនៅទីនោះពេលដែលព្រះបរមពុរស័ក្តិហៅទៅរចនីព្រះបរមពុរស័ក្តិចងមុនចងមុនហ្នឹងជាភាសាបាលីថាឧទេតយញ្ញចក្ខុមាឯកេរិជីហរិសវណ្ណបថពុពភាសាជាដើមចឹងទៅត្រឡប់មកវិញក៏កងោកមាសហ្នឹងសោតមុនរាយមុនចងកាពីទៀតណាអបេតយញ្ញចក្ខុមាឯកេរិជីហរិសវណ្ណបថពុពភាសាតាំងតាំងតមសាជាដើមចឹងណាប្រាសិទ្ធិបុរស័តមានប្រកដីធ្វើអញ្ចឹងគឺអត់មានភ័យអន្តរាយឯកាចំពោះព្រះបរមពុរិស័ទទេថ្ងៃមួយពនាងខេមាជាអគ្គមហេសីបរិជីក្រុងពារាណសីហ្នឹងសបិនឃើញកងោកចង់ស្ដាប់ធัวឲ្យព្រៀមទៅចាប់ចាប់អត់បានណាចំណាយពេលចាប់7ឆ្នាំតនអគ្គមហេសីនឹងស្លាប់ទៅទៀតបរិជីជាស្វាមីខឹងចាជាក្រាងຕົកថាបើអ្នកណាបានស៊ីសាច់កងោកមាសហ្នឹងអាយុអមតៈណាជីវិតអមតៈអញ្ចឹងតែក៏បរិជាក្រោយក្រោយមកឃើញអញ្ចឹងចង់បានសាច់កងោកហ្នឹងចាប់បរិភោគបជាឲ្យព្រៀមទៅចាប់អត់បានទៀតបរិជាទី1ទី2ទី3រហូតដល់បរិជាទី6ហ្នឹងក៏អត់ទៀតអញ្ចឹង6បរិជាហ្នឹងចាប់កងោកហ្នឹងអត់បានមូលហេតុអីបានចាប់កងោកនឹងអត់បានព្រោះកងោកនឹងចេះរៀងមុនពេលដែលចេញទៅរកចំណីនឹងសោតមុននឹងឧបេតតយ៉ាងចក្ខុមាអេខារីជាត្រឡប់មកវិញក៏ចងមុនទៀតក្នុងពេលរាត្រីនឹងអបេតតយ៉ាងចក្ខុមាអេខារីជាយ៉ាងទៅដល់ព្រះជាទី7ព្រះជាមើលក្រាំងមាសនឹងឃើញសត្វកងោកដឹងថាកងោកនឹងជាកងោកមាសបានអណាបានបរិភោគបានជីវិតអមតៈអញ្ចឹងទៅហៅព្រៀមមកព្រៀមនឹងទៅចាប់ព្រៀមនឹងជាព្រៀមដែលឆ្លាតជាងព្រៀមមុនមុនតែដាក់អន្ទាក់រាយចាប់កងោកនឹងចាប់តែកងោកជន់វាអត់ឆ្លោះអន្ទាក់នឹងសោះជន់យ៉ាងម៉េចក៏វាអត់លោតជន់យ៉ាងម៉េចក៏អត់លំបូតក៏យ៉ាងតែក៏គិតថាអូកងោកនេះធ្វើយ៉ាងម៉េចណោះតាមខ្លួមមើលទៅឃើញកងោកហ្នឹងរាយមុនអបេតយញ្ញចក្ខុមាអេកេរិជាហ្នឹងតែរាយមុនហ្នឹងតែអញ្ចឹងដើម្បីកុំឲ្យកងោកហ្នឹងរាយមុនបានព្រាមហ្នឹងទៅយកកងោកញីមួយឲ្យពង្រៀនឲ្យចេះច្រៀងចេះរាំយកមកដល់នៅចិត្តគ្នានឹងសំឡេងកងោកញីនឹងច្រៀងរាំហ្នឹងតែកងោកមាសជាព្រះបរមពុរិស័ទហ្នឹងភ្លេចចងមុនអ្នកភ្លេចចងមុនហ្នឹងហើមកចិត្តកងោកញីនឹងឯងស្ដាប់សម្លេងចោះស្លាច់ជន់តាក់ជាប់អន្តៈព្រៀមនឹងព្រៀមនឹងចាប់យកទៅហើយពេលព្រៀមនឹងចាប់យកទៅព្រះជាកងោកនឹងសួរព្រះជាហេតុអីបានជាព្រះជាចាប់យើងមកថាយើងចង់ស៊ីសាច់ណែឯងព្រោះស៊ីសាច់ណែឯងទៅអត់ចេះស្លាប់គាត់ថាបើយើងសោយសាច់ណែឯងស្លាប់ហើយអញ្ចឹងបើទូបង្គំស្លាប់ហើយព្រះជាយ៉ាងម៉េចបានជីវិតអមតៈផលនៃបានជីវិតអមតៈបានអាយុវែងហ្នឹងមិនមែនមកដោយហេតុតែសោយសាច់កងោកទេទូបង្គំដែលមានសម្បល់មាសមានអីនេះទូបង្គំកាលនៅជាស្ដេចចក្រពត្តិរាជហ្នឹងរក្សាសិល5
បើព្រះអង្គមិនជឿព្រះអង្គទៅបាចទឹកស្រះបោកខរណីខាងមុខនឹងចក្រវត្តរបស់ទូបង្គំដែលទីនឹងឯងព្រះជាទៅបាចឲ្យអាមាត្យឲ្យទៅបាចចឹងតែឃើញចក្រវត្តជឿតាមកងោកនឹងឯងចាប់ពីពេលហ្នឹងមកព្រះជានឹងលែងជឿអ្នកដតីប្រទេសប្រដាស់ឲ្យប្រឹងប្រែងរក្សាធរអានឹងចម្រើននៅកម្មដ្ឋានប្រពត្តនៅសិល5អីជាដើមចឹងទៅតាមអវាទទូមានរបស់កងោកព្រះបរមពុរិស័ទចឹងមកគឺគ្រប់គ្រងបជារាជប្រកបដោយទស្សពិតរាជធម៌មានការរក្សាសិល5អីក្នុងនគរនឹងរាជចម្រើនរុងរឿងចឹងទៅព្រះជានៅក្នុងការនោះបានមកជាព្រះអានន្ទចំណែកកងោកបានមកជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនឹងឯងនៅក្នុងបជាដកនេះឯងគឺចង់លើកយ៉ាងអំពីអានុភាពនៃព្រះបរិទ្ធគឺមោរៈបរិទ្ធមោរៈបរិទ្ធនឹងគឺជាព្រះបរិទ្ធដែលបញ្ជានៅឧបទ្រពដែលបំរុងនឹងកើតមានគឺមិនឲ្យកើតមានទេអញ្ចឹងព្រះបរិទ្ធនេះមិនមែនតែចាំបាច់តែភិក្ខុសង្ឃទេញាតិញោមពុទ្ធបរិស័ទក៏អាចសូត្រអាចស្វាត់ជាយបានដែរនៅក្នុងបិដកលេខ58នឹងក៏មានដែរអាចរៀនអាចអីចឹងទៅមើលនៅក្នុងអត្ថកថាទៀតពន្យល់ច្រើនអញ្ចឹងគឺព្រះបរិទ្ធដែលការពារភ័យអន្តរាយជាភ័យអន្តរាយនឹងឯងគឺមោរៈបរិទ្ធនឹងឯងសូមអនុមោទនា